He plays football good he plays football well តើប្រយោគមួយណាដែលត្រឹមត្រូវសួស្តីអ្នកនរគ្នាចឹងថ្ងៃនេះផងដែរយើងនឹងសិក្សាពី adjective និង adverb ដែលប្រភេទ adverb ដែលយើងនឹងរៀនថ្ងៃហ្នឹងគឺជាប្រភេទ adverb ដែលអត់មាន ly ឬក៏ ly នៅពីក្រោយដែលមានដូចជា good fast hard និង let អញ្ចឹងកុំភ្លេចរងចាំទស្សនាវីដេអូនេះដល់ចប់ដើម្បីដឹងពីចម្លើយថាតើប្រយោគមួយណាដែលត្រឹមត្រូវយើងនឹងសិក្សាពី good and well good គឺជា adjective គុណនាមចំណែក well គឺជា adverb យើងបានដឹងរួចមកហើយគុណនាម adjective ហ្នឹងគឺវាបញ្ជាក់ន័យទៅឲ្យ noun ចំណែក well ដែលជា adverb ហ្នឹងវាបញ្ជាក់ន័យទៅឲ្យកិច្ចសព្ទយើងទៅមកឧទាហរណ៍ Your English is good you speak English well អញ្ចឹង good កន្លែងនេះគឺជា adjective វាបញ្ជាក់ន័យទៅឲ្យ noun នាមហ្នឹងគឺ English ចំណែក well គឺជា adverb វាបញ្ជាក់ន័យទៅឲ្យកន្លែងហ្នឹងកិច្ចសព្ទ speak អញ្ចឹងយើងមកមើលអានេះម្ដងយើងឃើញពាក្យអីគេខ្លះមានដូចជា well known well educated និង well behaved ហេតុអីកន្លែងហ្នឹងយើងអត់ប្រើgood យើងគឺត្រូវប្រើ well ហ្នឹងយើងប្រើជាមួយនឹង past participle ហ្នឹងគឺ verb 3មានដូចជា known educated និងគឺ behave យើងអាចទៅមកឧទាហរណ៍បញ្ជាក់បន្ថែម Daniel is a well known artist well known ហ្នឹងគឺថ្នាក់ពាក្យវាគឺជា adjective មានន័យថា famous យើងអត់ប្រើ good known ទេគឺយើងប្រើ well មួយវិញទៀត well ហ្នឹងក៏មានថ្នាក់ពាក្យជាគុណនាមផងដែរតែវាមានអត្ថន័យផ្សេងគឺវាមានអត្ថន័យថា good health ឧទាហរណ៍ថាយើងសួរគេថា how are you I am well អញ្ចឹង well ហ្នឹងយើងចង់បញ្ជាក់ពីគេថាយើងសុខសប្បាយសុខភាពល្អហើយ well ហ្នឹងគឺថ្នាក់ពាក្យជា adjective ជាគុណនាមអញ្ចឹងយើងទៅមើល adjective ផ្សេងទៀត fastវាមានបដូរទម្រង់ទៅជា fastly ទេ fast នៅតែជា fast ដែរឧទាហរណ៍ថា John is a fast runner John run fast អញ្ចឹងប្រយោគទី1 fast កន្លែងហ្នឹងគឺជា adjective គឺវាបញ្ជាក់ន័យទៅឲ្យនាម noun នៅកន្លែងហ្នឹងគឺ runner ចំណែកប្រយោគទី2 John run fast អញ្ចឹងបានន័យថា fast កន្លែងហ្នឹងគឺជា adverb វាបញ្ជាក់ន័យទៅឲ្យ verb ដែលជាកិច្ចសព្ទកន្លែងហ្នឹងគឺ run បន្តមកទៀត adjective late ចំណែក adverb វិញក៏នៅតែជា late នៅទម្រង់ដូចដើមទៅដែរឧទាហរណ៍ថា I'm late I get up late ចឹងលេខទី1គឺជា adjective ចំណែកឯលេខទី2គឺជា adverb បញ្ជាក់ន័យទៅឲ្យកិច្ចសព្ទ get up ចឹងយើងប្រកាសជាឆ្ងល់យើងប្រកាសជាឃើញនៅក្នុងប្រយោគឬក៏នៅក្នុងអត្ថបទមួយចំនួនយើងក៏ឃើញពាក្យថា lately ចឹង lately វាមិនមែនជា adverb របស់ late ទេតែ lately វាមានអត្ថន័យផ្សេង lately មានន័យថា recently ឧទាហរណ៍ថា I have seen Kimmy lately អញ្ចឹងបានន័យថាខ្ញុំទៅតែឃើញគីមីថ្មីហ្នឹងឯងអញ្ចឹង lately កន្លែងហ្នឹងមិនមែនជាទម្រង់ adverb របស់ late ទេវាបែរជាមានអត្ថន័យផ្សេងខុសពីទម្រង់ adverb late ហើយក៏ជា adjective មួយដែរដែលវាទម្រង់ adverb វាមិនមានការផ្លាស់ប្ដូរឡើយឧទាហរណ៍ It's hard to find a job Jade work hard អញ្ចឹងនៅក្នុងប្រយោគទី1 hard គឺជា adjective ចំណែក hard ទី2គឺជា adverb ដោយវាបញ្ជាក់ន័យទៅឲ្យកិច្ចសព្ទ works ប៉ុន្តែយើងក៏ជាឆ្ងល់យើងក៏ឃើញពាក្យ hardly នៅក្នុងប្រយោគឬនៅក្នុងអត្ថបទមួយចំនួនអញ្ចឹង hardly ហ្នឹងវាយ៉ាងម៉េចវិញវាមិនមែនជា adverb ឬក៏ទម្រង់ adverb របស់ hardly មានអត្ថន័យស្មើនឹង very little almost not ឬក៏តាក់ទងជាមួយនឹងភាពកាត់ឡើងដែរតែមិនញឹកញាប់តាក់ទងជាមួយ how often ណាតែយើងអាចទៅមើលឧទាហរណ៍ថា I hardly go to the cinema អញ្ចឹងមានថាខ្ញុំកម្រក៏តិចតួចណាស់ដែលខ្ញុំទៅមើលកុននៅ cinema អញ្ចឹងយើងអាចទៅមើល example មួយទៀត He tried hard to find a job He didn't have a job He hardly tried អញ្ចឹងប្រយោគទី1យើងប្រើប្រាស់នៅ adverb hard ចំណែកឯប្រយោគទី2វិញគឺប្រើប្រាស់នៅ adverb hardly ចំណែកយើងទៅមើលប្រយោគទី1បានន័យថាhard ឡើយហ្នឹងបានថាគាត់ខិតខំប្រឹងប្រែងគាត់ put much effort ដើម្បីស្វែងរកការងារនៅក្នុងប្រយោគទី1ហ្នឹង adverb ឡើយហ្នឹងគឺ hard គឺវាមានអត្ថន័យបែបហ្នឹងចំណែកឯប្រយោគទី2វិញគឺ he hardly try បានន័យថាកន្លែងហ្នឹងយ៉ាងម៉េចបានន័យថាកន្លែងហ្នឹងគឺគាត់អត់សូវ put much effort ឬក៏ប្រឹងប្រែងតិចតួចក្នុងការស្វែងរកការងារអញ្ចឹងប្រយោគពីរហ្នឹងគឺខុសគ្នាក៏មាន adjective ផ្សេងទៀតដែរដែលមិនមានការផ្លាស់ប្ដូរទម្រង់នៅពេលដែលជា adverb ឧទាហរណ៍ដូចជា early straight wrong far fine ជាដើមអញ្ចឹងចម្លើយរបស់យើងគឺ he play football well អរគុណអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាកុំភ្លេចចុច like និង subscribe ដើម្បីទទួលបានវីដេអូបែបនេះផ្សេងទៀត bye